ហើយសួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំកំពុងដែលនៅពីឡេមបូហ្គីនីហើយនៅក្នុងរថយន្តឡេមបូហ្គីនីអូរ៉ាខាន់ STO អញ្ចឹងយើងធ្លាប់មើលរីវីវអំពីអូរ៉ាខាន់ធម្មតាតែឥឡូវខ្ញុំចូលក្នុង SPO វាមានលក្ខណៈផ្លាយច្រើនខុសពីអូរ៉ាខាន់ធម្មតាហើយឥឡូវខ្ញុំកំពុងនៅមួយអ្នកជំនាញផលឡេមបូអញ្ចឹងយើងនឹងធ្វើការសាកសួរគាត់ថាម៉ូតដែលនៅក្នុង ហើយនឹងលក្ខណៈប្រណាំងហើយបន្តមកទៀតគឺយើងមានគីអូជាគីអូជាគឺជាម៉ូតសម្រាប់ដែលយើងបើកបរនៅលើផ្លូវដែលសើមឬក៏មានទៀងធ្លាក់បន្តិចបន្តួចអញ្ចឹងអញ្ចឹងម៉ូតដែលយើងទិញទៅជីបានរងងាយគឺ STO ត្រឹមត្រូវបុកគឺត្រូហ្វេអូក៏បានហើយបើយើងជួយចិត្តលឿនលឿនហ្នឹងហើយអូខេពីព្រោះឡាននេះគឺវាឌីហ្សាញមកសម្រាប់បើកលឿនហើយនឹងលឿនខ្លាំងហើយបងប្អូនអានេះគឺនៅខាងក្រោយរបស់យើងគឺយើងមើលហើយឃើញតែហ្វីនរប
Anh đi cái ai cầm on bao giờ.